ចាសសួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាឥឡូវនេះដែរខាងបងប្អូនមានផលិតផលចង់មកណែនាំដល់ពុកម៉ែបងប្អូនទាំងអស់គ្នាព្រោះថាផលិតផលនេះគឺជាតម្រូវការចាំបាច់សម្រាប់ក្នុងការប្រើប្រាស់ប្រចាំថ្ងៃឬក៏ប្រចាំគ្រួសារអញ្ចឹងណាចាជាពិសេសសម្រាប់បងប្អូនដែលគាត់មានតម្រូវការចាក្នុងការធ្វើការដករោមចាហើយយើងដកនៅកិច្ចចាំយើងធម្មតាជាទូទៅគឺមានការឈឺចាំអញ្ចឹងណាតែបើសិនជាពុកម៉ែបងប្អូនហើយបងបងសុភាបរិសុភា
ឧបករណ៍នេះដែរគឺយើងប្រើជាប្រភេទថ្មស្អាតចាហើយខន្តតែយើងធ្វើការដោតឬក៏ចុចប៊ូតុងឲ្យវាតនាការទៅគឺវាដកតែម្ដងណាចានេះហើយនៅកន្លែងមុខវានេះដែរគឺមានចាដង្គាបតូចតូចហើយសម្រាប់ដកទៅគឺអត់មានការឈឺចាប់ទេហើយវាមានភ្លើងចាវាមានភ្លើងសម្រាប់បំភ្លឺឲ្យយើងដកនៅពេលយប់បានទៀតណាពេលល្ងាចហ្នឹងក៏យើងអាចដកបានដែរចាហើយវា ងាយស្រួលក្នុងការកាន់ចាងាយស្រួលក្នុងការយកទៅដាក់ធ្វើដំណើរតាមខ្លួនហ្នឹងគឺយើងងាយស្រួលយកវាទៅតាមខ្លួនណាព្រោះនេះជាប្រភេទប្រើថ្មស្អាតយើងសាកថ្មពេញហើយយើងអាចយកវាទៅប្រើប្រាស់បាននៅគ្រប់ទីកន្លែងហ្មងចាហើយងាយស្រួលទុកដាក់ទៀតសម្រាប់យើងបញ្ចូលថ្មហើយពេញទៅគឺយើងអាចប្រើបានហើយយើងចាំបាច់ប្រើប្រាស់នៅខ្សែញ៉ៃៗទេចាហើយសម្រាប់នេះគឺវាមានខ្សែស្នាមស្អាតវាហើយវាមានជក់សម្រាប់ เอาយើងបបោះសម្អាតនៅពេលដែលយើងដករួចចាហើយកន្លែងនេះគឺថងសម្រាប់ឲ្យយើងជ្រក់នៅឧបករណ៍ទាំងហ្នឹងឲ្យយើងងាយស្រួលទុកដាក់ចាអត់មានអីពិបាកប្រើសម្រាប់កម្លាំងរបស់វាដូចខាងប្អូនដាក់ជូនពុកម៉ែបងប្អូនគឺខ្លាំងតែអត់មានការឈឺចាប់ឯនៅពេលដែលដកទៅចាគឺមានមុខវាដតូចតូចគឺគេបោះវាដតូចតូចហ្នឹងសម្រាប់ចាប់រោមអត់ឲ្យមានការឈឺចាប់ឯចា បើសិនជាពុកម៉ែបងប្អូនឬបងៗសភាពបរោះសភាពតារីមានចំណាប់អារម្មណ៍អាចធ្វើការតំណងមកបានណាចាសសូមអរគុណ